ឥឡូវនេះគេថាស្នេហ៍អត់ឈ្នះស្និទ្ធស្នេហ៍បានត្រឹមដុំឥដ្ឋឯស្និទ្ធគេបានទាំងអស់មែនទេញោមដល់លើដែរស្នេហ៍អត់ឈ្នះស្និទ្ធស្នេហ៍បានត្រឹមដុំឥដ្ឋអាស្និទ្ធគេយកទាំងអស់ចឹងអាអាអាស្នេហ៍នឹងលើលែងសូវឈ្នះឈ្នះស្និទ្ធតែបើស្នេហ៍ព្រះអត់មានប្របាក់ សត្វលោកអ្នកអ្នកព្រឹត្តតាមកម្មវាអត់នៅក្នុងអំណាចខ្លួនឯងបង្កប់បញ្ជាសពេធម្មេអនត្តាហ្នឹងខ្លឹមសារត្រង់ដែលបង្កប់បញ្ជាមិនបានទៀមទាមិនបានអង្វរកមិនបានសោកប៉ាន់មិនបានអត់មានយល់ញាតអាហ្នឹងខ្លឹមសារសពេធម្មេអនត្តាហ្នឹងគឺមានបច្ច័យយ៉ាងណាកើតឡើងយ៉ាងនោះអត់បច្ច័យទេគឺអត់កើត ហត់នឿយនឹងជួបរឿងដដែលដដែលហត់នឿយនឹងហែលសមុទ្រកម្មហត់នឿយនឹងទុកជាប្រចាំហត់នឿយនឹងកម្មដើរទៅមុខហត់នឿយនឹងដឹងរឿងមិនល្អហត់នឿយនឹងអឲ្យកើតទុកហត់នឿយនឹងនៅមានជាតិមុខហត់នឿយនឹងកុកកម្មជីវិតហត់នឿយនឹងការ ខ្លះសួរថាគេមានមិនមែនមកពីប៉ុនទេមកពីគេប្រឹងអាអាហ្នឹងក្រោយពេលកើតហ្នឹងចាពេលកើតនេះមិនតាន់ប្រឹងឯណាវាកើតមកភ្លាមវាដេកលើមាសលើពេជ្រវាមិនប្រឹងអីវាអាហ្នឹងកើតមកវាដេកលើមាសអញ្ចឹងហ្មងអាហ្នឹងហើយគេហៅតាពូជគឺសេចក្តីល្អដែលយើងសន្សំផ្សេងផ្សេងគ្នានោះហើយចុះយើងគ្រប់គ្នានេះអាម៉េចបានមកព្រមតកើតក្នុងតកូលមាសពេជ្រអញ្ចឹងទៅមិនយើងមកតកើតក្នុងតកូលស្រុកស្រែជនបទទាំងញោមទាំងអាត្មាហ្នឹងមិនបានមកកើតនៅតំណឹងព្រមតកើតនៅតំណោះទៅមិនដាក់ពាក្យ បុណ្យចាស់ឲ្យផលព្រោះមនុស្សយើងឧទ្ធានជីវីចិញ្ចឹមជីវិតដោយការងារមិនមែនដូចបញ្ញជីវីទេវតាដែលមានសម្បត្តិជាទឹកទេដែលយើងប្រកបកិច្ចការងារទៅបើកមុខដូចយើងដាក់ទឹកក្នុងថង់ទៅតែចាក់ទម្លុះទៅបានទឹកនោះវាចេញមកអញ្ចឹងណាហ្នឹងហើយយ៉ាងណាមិញគឺតលតែយើងធ្វើការងារហ្នឹងហើយបើកមុខឲ្យបុណ្យហ្នឹងឲ្យផលតាមរយៈការងារដែលយើងធ្វើទៅកកបធ្វើទៅបានចំណេញណា បុណ្យដូចលុយក្នុងកងយើងអញ្ចឹងណាតែយើងចាយយូរយូរមិនយើងទាំងអស់គ្នាវាអស់អញ្ចឹងបុណ្យវាមានកងរបស់វាមួយដែរហើយមកដល់វ័យប៉ុណ្ណេះមិនដឹងជាអស់លុយពីកងបុណ្យប្រមាណហើយហើយមានតែបានបន្ថែមលុយនៅក្នុង deposit បុណ្យចូលក្នុងកងយើងខ្លះទេញាតិញោមមកសាទៅវត្តមកថាញោមកុំចាំធ្វើបុណ្យធំ កុំឲ្យមើលងាយបុណ្យថាតិចតួចនឹងមិនឲ្យផលនោះដូចទឹកស្រក់តក់តក់ពេញឆ្នាំងពេញក្អមអញ្ចឹងហើយអ្នកប្រាជ្ញសន្សំបុណ្យណាអាពរតិធិរោបញ្ញសៈណាថោកាំងថោកាំងបេអាជាណាំងសំបីបន្តិចម្ដងបន្តិចម្ដងធ្វើឲ្យបុណ្យនឹងពេញទៅអាពរតិហ្នឹងហើយបញ្ញានិបរិលោកាស្មឹងបតិដ្ឋាហោនតិបានិដੰព្រះអង្គម្ដែងបុណ្យទាំងឡាយជាទីពឹងណារបស់ពួកសត្វទៅក្នុងលោកខាងមុខ។